ូមបងប្អូនជួយចុច Subscribe ឬកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗសូមអរលោកអ្នកនាងមកកាន់ Channel YouTube អេម៉ាធីធីចានៅបែបនេះខ្ញុំសូមលើកយកនៅព័ត៌មានចានានាដើម្បីជម្រាបជូនទៅដល់អស់លោកអ្នកទៀតហើយចាជឹងសម្រាប់ព័ត៌មានយើងនៅក្នុងវីដេអូមួយនេះដែរគឺតកតងទៅនឹងចាបាយកភិប X Vector ចាគឺជើមួយឯងហ្នឹងកំពុងតែធ្វើឲ្យអ្នកគ្រប់គ្រងលងនឹងសម្រាប់នៅខាងក្រៅគ្រប់គ្នាចាជាអ្នកដែលគាត់តាមដានជាមួយនឹងកម្មវិធី The X Factor Cambodia ហ្នឹងគឺគាត់ប្រកាសជាបានស្គាល់ហើយចាបាយកភិបរបស់ជើចាគឺជើមួយឯងដែលគាត់មានសម្រាប់ស្រស់ស្អាតមែនទែនចាចឹងប្រិមិត្តជាច្រើនដែលបានតាមដាននៃកម្មវិធីថ្មី X Factor Cambodia ប្រកាសជាបានឃើញពីសមត្ថភាពចូលរួមនីមួយៗហើយពិតជាគួរឲ្យសរសើរទាំងប្រុសទាំងស្រីតែម្ដងដែលក្នុងនោះគេក៏បានចាប់អារម្មណ៍ទៅលើបេក្ខភាពដែលមានរូបសម្រស់ស្រស់ស្អាតក្នុងនោះគេក៏បានចាប់អារម្មណ៍ទៅលើការបេក្ខភាពដែលមានរូបសម្រស់ស្រស់ស្អាតវ័យ25ឆ្នាំកញ្ញាជើងមួយឯងបានឡើងបកស្រាយនៅបទចម្រៀងដែលជាភាសាអង់គ្លេស You Raise Me Up យ៉ាងពីរោះស្រេចបានយ៉ាងខ្ពស់ថែមទាំងមានទទួលបានចេះរហូតដល់ទៅ3ឯណោះក្នុងចំណោមគណៈកម្មការទាំង4នៅពេលដែលបណ្ដាអ្នកគ្រប់គ្រងជាច្រើនក៏បាននាំគ្នាងាកមកចាប់អារម្មណ៍នៅរូបសម្រស់ពិតនៅខាងក្រៅរបស់នាងវិញម្ដងដែលនៅក្នុងនោះសម្រស់របស់នាងគឺពិតជាស្រស់ស្អាតខ្លាំងចំណែកឯការលេងខ្លួនក៏មើលទៅស៊ីវិល័យមិនណយនោះទេជាមួយនឹងរូបសម្រស់ក៏ដូចជាការតែងខ្លួនបករួមនឹងសមត្ថភាពរបស់នាងផងនោះបានធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនសរសើរគ្រប់គ្នាដែលមិនត្រឹមតែមានសមត្ថភាពល្អរីឯសម្រស់ក៏ស្អាតមិនធម្មតានោះដែរចាចឹងក៏ទទួលបានចេះ3ចាពីគណៈកម្មការរបស់ជើងចាដែលបានឈានទៅដល់វគ្គបន្តទៀតចាចឹងចង់ដឹងថាតើគាត់នឹងចាទទួលបានជោគជ័យឬក៏យ៉ាងណាដែរចាសម្រាប់កម្មវិធីមួយនេះចាចឹងឥឡូវយើងក៏លើកមកមើលតារាកូរ៉េយើងវិញចាក្រុម BTS ចាប្រុសស្អាតចាគឺ V ចាចឹងលោកអ្នក V នេះគឺគាត់មាននៅជំងឺម្យ៉ាងចាដែលអ្នកគ្រប់គ្រងនឹងមិនបានដឹងចាចឹងតើជាជំងឺអ្វីទៅចាចឹងកាលពីពេលថ្មីៗកន្លងទៅនេះគឺមានរឿងដែលគួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងបន្ទាប់ពីវិសមាជិកក្រុម BTS បានទម្លាយអាចកំបាំងប្រាប់ដល់អ្នកគ្រប់គ្រងដែលធ្វើឲ្យពួកគេដល់ថ្នាក់នយោបាយលែងចេញតែម្ដងជាការពិតណាស់ជាច្រើនដងរួចមកហើយដែលអ្នកគ្រប់គ្រងបានកត់សម្គាល់ឃើញថាវិមិនចូលចិត្តពាក់ស្បែកជើងចាត្រឹមត្រូវដូចជាមនុស្សទូទៅផ្ទុយទៅវិញគឺលោកតែងតែដោះវាចេញឬក៏ពាក់ដោយមិនសោកឲ្យពេញជើងតែធ្វើឲ្យអ្នកគ្រប់គ្រងលើកយកមកបង្អែបលោកជារឿយៗនៅក្នុងបណ្ដាញអ៊ីនធឺណិតដែលចាត់ទុកថាទម្លាប់ចម្លែករបស់លោកមួយនេះគឺជារឿងដ៏គួរឲ្យអស់សំណើចប៉ុន្តែគ្មានអ្នកណាស្មានដល់នោះទេថាវាធ្វើបែបនេះព្រោះតែមានជំងឺប្រចាំកាយម្យ៉ាងរហូតដល់ថ្ងៃមួយដែលលោកប្រុងទម្លាយការពិតកាលពីថ្ងៃ14កក្កដាវីបានឆ្លើយតបទៅក្នុងការបង្ហោះមួយរបស់ Fan ថាហេតុផលដែលលោកពាក់ស្បែកជើងមិនពេញជើងបែបនេះព្រោះតែលោកមានជំងឺប្រតិកម្មអាឡែស៊ីម្យ៉ាងដែលធ្វើឲ្យលោករមាស់នៅតាមស្បែកនិងរាងកាយរាល់ពេលដែលខ្លួនឡើងកម្ដៅនិងបែកញើសគួរបញ្ជាក់ផងដែរថាជំងឺប្រភេទនេះមិនមែនជាជំងឺងាយនឹងព្យាបាលដែលបានជាដាច់នោះឡើយទោះបីជាបានមិនបង្កគ្រោះថ្នាក់ដល់ជីវិតប៉ុន្តែវាធ្វើឲ្យអ្នកជំងឺមានអារម្មណ៍ថាមិនស្រួលក្នុងខ្លួនពិបាកដកដង្ហើមធុញថប់ឈឺពោះរាគនិងចង្អួតជាដើមមិនត្រឹមតែប៉ុណ្ណោះនោះទេនៅលើដងខ្លួនពិសេសនឹងទ្រូងដៃជើងកើតមានកន្ទួលរមាស់ក្រហមអាចកើតឡើងរយៈពេលជាច្រើនម៉ោងទៅបាត់ទៅវិញរោគសញ្ញាទាំងនេះនឹងកើតមាននៅពេលដែលអ្នកជំងឺធ្វើការលំហាត់ប្រាណឬក៏បាក់ញើសនៅលើដងខ្លួនជាការពិតណាស់ដំណឹងនេះគឺត្រូវបានបង្ហោះចែកចាយជាច្រើនភាសាទូទាំងពិភពលោកFan ពីម្នាក់ទៅម្នាក់បានចែករំលែកដំណឹងនេះទៅកាន់មិត្តជាមួយនឹងសារបញ្ជាក់ក្តីអាណិតអាសូរចំពោះវីមិនយូរប៉ុន្មានឈ្មោះនៃជំងឺនេះគឺបានក្លាយជាពាក្យដែលមានមនុស្សស្វែងរកច្រើនបំផុតនៅក្នុងអ៊ីនធឺណិតព្រោះតែចង់ដឹងពីសភាពជំងឺនិងផលវិបាករបស់វីដែលឆ្លាប់ជួបប្រទេសកន្លងមកចាចឹងគឺបានធ្វើឲ្យអ្នកគ្រប់គ្រងក៏ដូចជា Fan ហ្នឹងគឺគាត់ចាអាណិតខ្លោចចិត្តតែម្ដងចំពោះវាដែលគាត់មាននៅបញ្ហាជំងឺអាឡែស៊ីស្បែកនេះចាអញ្ចឹងបានមានអ្នកចេះតែឆ្ងល់ហើយបានជិះគាត់ពាក់ស្បែកជើងមិនពេញជើងតែជាទម្លាប់របស់គាត់ឬក៏យ៉ាងម៉េចដែរចាអញ្ចឹងដោយសារតែជំងឺនេះនៅពេលដែលគាត់ធ្វើធ្វើលំហាត់ប្រាណការជ្រៀងរាំរបស់គាត់ចឹងទៅបណ្ដាលធ្វើឲ្យគាត់មានការបាក់ញើសចាចឹងទៅវារមាស់ចាស្បែកដែលជាផលវិបាកមួយផងដែរហើយក៏មិនងាយនឹងព្យាបាលនោះដែរចា៎អញ្ចឹងគឺលោកអ្នកអាចសើចមើលបានតកតងទៅនឹងប្រភេទនៃជំងឺនេះក៏ដូចជាអាការៈចា៎នឹងតើវានឹងផ្ដល់ផលវិបាកយ៉ាងណាខ្លះចា៎ចា៎អញ្ចឹងសម្រាប់ព័ត៌មានតកតងទៅនឹងតារាកូរ៉េចា៎គឺប្រុសស្អាតចាវីដែលជាក្រុមរបស់ BTS ចា៎សូមបញ្ចប់តែត្រឹមប៉ុណ្ណេះអញ្ចឹងសម្រាប់ព័ត៌មានខ្លីពី Channel នេះខ្ញុំចា៎ក៏សូមបញ្ចប់តែត្រឹមពីព័ត៌មាននេះឯងចា៎ហើយក៏សូមអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកជួបគ្នានៅវីដេអូថ្មីៗទៀតចា៎